ជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានជាតិសកម្មជនគណៈបកប្រឆាំងជាង 70 នាក់ត្រូវបានដោះលែងបណ្ដោះអាសន្នមេធាវីការពារក្តីឲ្យសកម្មជនគណៈបកប្រឆាំងឲ្យដឹងថាមកទល់ពេលនេះមានសកម្មជនជាង 70 នាក់ហើយដែលជាប់ចោតពីបទញុះញង់និងរំលោភកំណត់ក្បត់ត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នប៉ុន្តែស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការ សកម្មជនគណៈបកប្រឆាំងនិងមន្ត្រីសិទ្ធិមនុស្សទាមទារឲ្យតុលាការរបស់ក្រុងភ្នំពេញទម្លាក់ការចោទប្រកាន់ទាំងស្រុងដើម្បីបង្ហាញពីការបង្រួបបង្រួមជាតិនិងស្ដារលទ្ធិប្រជាធិបតេយ្យពិតប្រាកដមេធាវីដែលកាន់សំណុំរឿងមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងលោកសំសុគង្គឲ្យអសីសរីដឹងថាគិតត្រឹមថ្ងៃទី 16 ខែវិច្ឆិកាតុលាការបានដោះលែងអ្នកជាប់ឃុំពាក់ព័ន្ធនឹងរឿងនយោបាយឲ្យបាននៅក្រៅឃុំបណ្ដោះអាសន្នចំនួន 75 នាក់ហើយតាមបទបញ្ជារបស់លោកហ៊ុនសែនទោះយ៉ាងណាក្តីនៅមានសកម្មជនគណៈបកប្រឆាំងមួយចំនួនទៀតដែលជាប់ចោតពីបទល្មើសផ្សេងៗតែជារឿងនយោបាយតែនោះមិនទាន់ត្រូវបានដោះលែងនៅឡើយទេ លោកសំសុគង្គឲ្យដឹងថាក្រុមមេធាវីការពារក្តីនឹងបន្តកិច្ចការរបស់ខ្លួនទៀតដើម្បីឲ្យតុលាការទម្លាក់ការចោទប្រកាន់ទាំងស្រុងនិងដោះលែងអ្នកនយោបាយដទៃទៀតដែលខ្លះជាប់ឃុំតាំងពីយូរមកហើយដូចជាលោកចៅវាសនានិងលោកគង់មាសព្រមទាំងយុវជនគង់រីយ៉ាជាដើម មកដល់ថ្ងៃនេះប្រហែលជាដោះលែងទាំងស្រុងហើយព្រោះខ្ញុំបូកពីម្សិលមិញមានចំនួន 75 នាក់ហើយអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាប្រាប់អសីសរីថាសកម្មជនគណៈបកប្រឆាំងត្រូវបានដោះលែងជាបន្តបន្ទាប់ប៉ុន្តែលោកមិនទាន់បូកទូរលេខជាក់លាក់នោះទេលោកបន្តថាការដោះលែង ខ្លះយឺតដោយសារការបំពេញបែបបទនិងការបញ្ជូនឯកសារដោះលែងពីខាងតុលាការពេលណាគេរៀបចំបញ្ជូនឯកសារនៃការដោះលែងមកដល់ខាងពន្ធនាគារគឺយើងចាត់ចែងតាមនឹងភ្លាមតុលាការរបស់ក្រុងភ្នំពេញបានដោះលែងសកម្មជនគណៈបកប្រឆាំងជាបន្តបន្ទាប់ តាំងពីថ្ងៃទី14ខែវិច្ឆិកាប៉ុន្តែភាគច្រើនដោះលែងនៅពេលយប់ក្រោយពីលោកហ៊ុនសែនបានបញ្ជាឲ្យដោះលែងនិងបញ្ឈប់ការចាប់ចងឬធ្វើទុកបុកម្នេញដល់ការបង្ក្រាបក្នុងអំឡុងពេលយុទ្ធនាការធ្វើមាតុភូមិនិវត្តន៍របស់សំរៀងស៊ីកន្លងមកសកម្មជនគណៈបកប្រឆាំងមិនពេញចិត្តនឹងរបបក្រុងភ្នំពេញដែលដោះលែងបណ្ដោះអាសន្ននេះ ពីព្រោះថាពួកគេគ្មានកំហុសហើយទាមទារឲ្យតុលាការទម្លាក់ចោតបទទាំងអស់សកម្មជនគណៈបកប្រឆាងម្នាក់គឺកញ្ញាយូចន្ទធីនីដែលពន្ធនាគារបើកទ្វារដោះលែងនៅម៉ោង7យប់កាលពីថ្ងៃទី15ខែវិច្ឆិការៀបរាប់ថាអាជ្ញាធរនិងតុលាការបានចាប់ឃុំខ្លួននិងចោទប្រកាន់កញ្ញា ព្រមទាំងសកម្មជនគណៈបកប្រឆាំងដទៃទៀតនោះអយុត្តិធម៌បំផុតដូច្នេះការដោះលែងបណ្ដោះអាសន្នមិនទាន់អាចផ្ដល់យុត្តិធម៌និងសេរីភាពពេញលេញដល់កញ្ញានិងអ្នកដទៃទៀតឡើយកញ្ញាយូចន្ទធនីទាមទារឲ្យអាជ្ញាធរទម្លាក់ការចោទប្រកាន់លើកញ្ញានិងអ្នកទោសនយោបាយដទៃទៀតព្រោះកញ្ញានិងអ្នកដទៃទៀតគ្មានសមត្ថភាព ទៅញុះញង់ឬបង្កើតកម្លាំងក្បត់ជាតិទេអ្នកអានព័ត៌មានលើទំព័រ Facebook របស់លោកសំរៀងស៊ីរូបនេះបន្តថារឿងដែលកាន់តែហួសចិត្តទៀតនោះគឺការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្ននេះតុលាការបានដាក់លក្ខខណ្ឌមិនឲ្យកញ្ញាធ្វើសកម្មភាពនយោបាយមិនឲ្យចេញទៅក្រៅប្រទេសមិនឲ្យផ្លាស់ប្ដូរទីលំនៅត្រូវបង្ហាញខ្លួននៅប៉ុស្តិ៍នគរបាល មួយខែម្ដងនឹងត្រូវបង្ហាញខ្លួនតាមដីការកោះរបស់តុលាការជាដើមជាការគៀបសង្កត់និងជាសម្ពាធមួយសម្រាប់យុវជនទាំងអស់ព្រោះការបញ្ចេញមតិ
ទោះក្នុងនៃគ្រប់គ្រងឬមិនគ្រប់គ្រងគឺក្នុងនាមជាពលរដ្ឋម្នាក់គាត់មានសិទ្ធិបញ្ចេញមតិគាត់ប៉ុន្តែនៅពេលហាមប្រាមបែបនេះគឺមិនចង់ឲ្យពលរដ្ឋដឹងឮរឿងសង្គមទាំងមូលតែម្ដងបើការដោះលែងដើម្បីសំបងរូបបង្រួមជាតិគឺគាត់លើកលែងបទចោទនេះហើយមិនមែនដាក់ស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការអញ្ចឹងទេនៅពេលដាក់អញ្ចឹងគឺថាគ្រប់សកម្មភាពរបស់យើងគឺមិនអាចចូលរួមអីបានទាំងអស់កញ្ញាយូចន្ទនីរិះគន់ចំពោះស្ថានភាពរស់នៅក្នុងពន្ធនាគារថាមានភាពលំអៀងចង្អៀតណែនពិបាកដេកនិងរស់នៅធ្វើឲ្យប៉ះពាល់ផ្លូវចិត្តធ្ងន់ធ្ងរសកម្មជនគណបកប្រឆាំងនៅស្រុកគៀនស្វាយខេត្តកណ្ដាលម្នាក់ទៀតដែលនៅក្រៅឃុំម្ដងអសន្នដែរលោកលីមេងខៀងប្រាប់អាស៊ីសេរីថាលោកមិនពេញចិត្តចំពោះការបន្តរាសាបទចោទនិងដាក់លោកឲ្យស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការទេព្រោះលោកមិនប្រព្រឹត្តទង្វើខុសច្បាប់ឬខុសឆ្គងចំពោះជាតិនិងរដ្ឋាភិបាលនោះទេលោកបន្តថាតុលាការបានដាក់លក្ខខណ្ឌឲ្យលោកត្រូវបង្ហាញខ្លួននៅប៉ុស្តិ៍នគរបាលរៀងរាល់ថ្ងៃច័ន្ទគឺមួយសប្តាហ៍ម្ដងមិនឲ្យចេញនៅក្រៅប្រទេសនិងមិនឲ្យផ្លាស់ប្ដូរលំនៅឡើយការដោះលែងនេះខ្ញុំមិនពេញចិត្តទេដោយសារមិនបានផ្ដល់សេរីភាពឲ្យខ្ញុំទាំងស្រុងខ្ញុំចង់បានសេរីភាពទាំងស្រុងរបស់ខ្ញុំមកវិញក្នុងនាមជាពលរដ្ឋព្រោះអីការចោទប្រកាន់មកលើខ្ញុំនោះមិនពិតទេខ្ញុំជាពលរដ្ឋម្នាក់គ្រាន់តែធ្វើអ្វីដែលសិទ្ធិរបស់ខ្ញុំត្រូវមានតាមរដ្ឋធម្មនុញ្ញដែលបានចែងចំណែកស្ថានភាពរស់នៅក្នុងពន្ធនាគារវិញលោករៀបរាប់មិនសូវខុសគ្នាទេគឺត្រូវរស់នៅក្នុងសភាពណែនចង្អៀតត្រូវដេកក្បែរបង្គន់និងមានភាពស្អុះស្អាប់ខ្លាំងលើសពីនេះទៀតឆ្មាំពន្ធនាគារបានបិទសិទ្ធលោកនិងអ្នកទោសផ្សេងទៀតមិនឲ្យនិយាយរកគ្នាឡើយអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនមានប្រសាសន៍ថាអ្នកជាប់ឃុំពាក់ព័ន្ធនឹងបទចោទរួមកំណត់ក្បត់ជាមួយលោកសំរងស៊ីដែលមានផែនការព្រួលរំលំរាជរដ្ឋាភិបាលនោះគឺត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នអស់ហើយកត្រឹមថ្ងៃទី16ខែវិច្ឆិកាដែលមានចំនួនជាង70នាក់ចំណាយសកម្មជនបកប្រឆាំងដែលជាប់ឃុំក្នុងបទល្មើសផ្សេងទៀតនោះគឺការដោះលែងឬមិនដោះលែងគឺអាស្រ័យលើចៅក្រមស៊ើបសួរដោយផ្អែកលើនីតិវិធីនិងលទ្ធផលនៃការស៊ើបអង្កេតជាក់ស្ដែងអ្នកនាំពាក្យក្រសួងយុតិធម៌រូបនេះប្រមានថាអ្វីត្បិតតែមានការដោះលែងបណ្ដោះអាសន្នក្តីក៏សកម្មជនបកប្រឆាំងទាំងនេះនឹងត្រូវចាប់ឃុំខ្លួនវិញភ្លាមបើហ៊ានល្មើសច្បាប់លោកមិនបញ្ជាក់ថាល្មើសច្បាប់បែបណានោះទេខណៈដែលកន្លងមកនៅពេលសកម្មជនបកប្រឆាំងជួបជុំបរិភពនំបញ្ចុកនិងថ្លែងសារគាំទ្រលោកសំរងស៊ីនិងលោកកឹមសុខាក៏ត្រូវបានចាប់ខ្លួននិងកោះហៅទៅសួរនាំដែរដោយសារមានការស្នើសុំនិងការដឹកដឹងអំពីកំហុសរបស់ខ្លួននោះចៅក្រមស៊ើបសួរសម្រេចឲ្យនៅក្រៅឃុំបណ្ដោះអាសន្នស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការអញ្ចឹងទីប្រសិនបើអ្នកទាំងនោះធ្វើសកម្មភាពបំពានច្បាប់នោះចៅក្រមស៊ើបសួរអាចសម្រេចលុបចោលនៅលក្ខខណ្ឌឲ្យនៅក្រៅឃុំនេះហើយអាចយកមកឃុំវិញដើម្បីដំណើរការនីតិវិធីបន្តទៅទៀតផ្អែកតាមបញ្ញត្តិច្បាប់ជាធរមាននាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតថ្លែងថាការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្ននេះគ្រាន់តែធ្វើឲ្យសកម្មជនទាំងនោះសប្បាយចិត្តឡើងវិញខ្លះដោយបានរួមរស់ជាមួយគ្រួសារប៉ុន្តែពួកគាត់មិនទទួលបានសេរីភាពពេញលេញទេគឺប្រៀបដូចជាកំបិតនៅជួងចាំជួងករបស់ពួកគាត់រហូតដោយសារតុលាការនៅតែរក្សាបទចោទនិងដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដដែល
លោកពិនិត្យឃើញថាសកម្មភាពរបស់សកម្មជនបកប្រឆាំងទាំងនេះមិនប្រព្រឹត្តអ្វីខុសដោយការចោទប្រកាន់ទេគឺពួកគាត់គ្រាន់តែអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ខ្លួនដែលធានាដោយច្បាប់ជាតិនិងអន្តរជាតិមន្ត្រីសិទ្ធិមនុស្សរូបនេះបន្តថាការសម្រេចដោះលែងនៅក្រៅឃុំជាបណ្ដោះអាសន្ននេះគ្រាន់តែការបន្ធូរបន្ថយស្ថានភាពតានតឹងផ្នែកនយោបាយនៅកម្ពុជាខ្លះប៉ុណ្ណោះប៉ុន្តែមិនទាន់គ្រប់គ្រាន់ក្នុងការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនោះទេទោះបីជាមានការបន្ធូរបន្ថយនៅលើអតីតមេដឹកនាំបកប្រឆាំងឯកឧត្តមកឹមសុខានិងដោះលែងសកម្មជននយោបាយទៀតក៏ដោយគឺគ្រាន់តែបន្ធូរបន្ថយស្ថានភាពនយោបាយមួយចំណែកប៉ុណ្ណោះអ្វីដែលសហគមន៍អឺរ៉ុបទាមទារឲ្យស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សនោះគឺរដ្ឋាភិបាលត្រូវតែបង្កើតការអភិវឌ្ឍជាវិជ្ជមានបន្តទៀតជាពិសេសការដោះស្រាយបញ្ហានយោបាយដោយសន្តិវិធីឲ្យវិលត្រឡប់ទៅរកនៅសិទ្ធិសេរីភាពនៃការធ្វើនយោបាយបើកចំហសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋសង្គមស៊ីវិលនិងសម្រាប់សហជីពឡើងវិញទើបគេហៅថាស្ដារឡើងវិញនៃលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សជាពិសេសការបោះឆ្នោតអាណត្តិក្រោយនេះគឺធ្វើយ៉ាងណាឲ្យមានតម្លាភាពនិងយុត្តិធម៌គ្រប់គណៈបកនយោបាយទាំងអស់អាចប្រកួតប្រជែងដោយតម្លាភាពវិធានការរបបក្រុងភ្នំពេញក្នុងការបន្ធូរបន្ថយលក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការលើលោកកឹមសុខានិងដោះលែងសកម្មជនបកប្រឆាំងឲ្យនៅក្រៅឃុំបណ្ដោះអាសន្ននេះគឺធ្វើឡើងស្របពេលដែលសហភាពអឺរ៉ុបដាក់របាយការណ៍វាយតម្លៃបឋមអំពីករណីរំលោភសិទ្ធិមនុស្សសិទ្ធិនយោបាយនិងសិទ្ធិការងារនៅកម្ពុជាជួនរដ្ឋាភិបាលកម្ពុជាមុននឹងឈានទៅសម្រេចចិត្តជាផ្លូវការថាតើត្រូវដកហូតឬមិនដកហូតប្រព័ន្ធអនុគ្រោះពន្ធហៅថា EBA របស់សហភាពអឺរ៉ុបសហភាពអឺរ៉ុបទុកពេលឲ្យរបបលោកហ៊ុនសែន1ខែដើម្បីឆ្លើយតបរបាយការណ៍នេះហើយសហភាពអឺរ៉ុបនឹងធ្វើសេចក្តីសម្រេចចាត់ស្ថានភាពរបស់ខ្លួននៅក្នុងខែកុម្ភៈឆ្នាំ2020ខាងមុខនេះគណៈបក្សសង្គ្រោះជាតិអះអាងថាមន្ត្រីនិងសកម្មជនមូលដ្ឋានរបស់ខ្លួនចំនួន88នាក់ត្រូវបានរបបក្រុងភ្នំពេញចាប់ខ្លួនក្នុងឆ្នាំ2019ចំណែកអ្នកមានដីកាឲ្យតាមចាប់ខ្លួនពីតុលាការនិងដីកាក៏ហៅបំភ្លឺពីនគរបាលមានជាង200នាក់សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា